បាទឡើងចាប់ការសរុបបាទអាចបញ្ឈប់ភៀមបណ្ដាចាញ់របស់កឡាកោសេកថាបានឬក៏បាទយ៉ាងណាហើយសេកថាបាទបើខ្ញុំបាក់បាចាប់ហើយបាទខ្ញុំនៅទៅចាប់ទីឆ្នាំបាទអត់ចង់ស្គាល់ពីថាចាញ់សម្រាប់ការប្រកួតនេះព្រៀងព្រៀងព្រមព្រៀងប្រកួតប្រដាប់កូនខ្មែរគូពិសេសទី3ទឹកទី1បាទអរគុណច្រើនមកគ្រូពិសេសទី3ទឹកទី1បាទនេះជាជំនួយបសម្រាប់កឡាករសម្រាប់នៅក្នុងការលេងសូនហើយបាទប៉ះនេះមិនបើយើងលេងបែបសោះបងសោះបងនេះចូលលក្ខណៈសោះពូសោះគួយហើយបាទបាត់ពិសោធន៍នឹងការចូលបលូនសម្រាប់180តោនេះមិនបន្តិចទេបាទថាសំឡងជានេះបាទថាសរុបគឺគាត់ជាកឡាករបាទគុណខ្មែរកឡាករបាទអាចនិយាយគឺសំខាន់ហើយបាទប៉ុន្តែបើសិនយើងជាសោះច្បងបាទនេះគឺអស់ស្ទេគឺបាទបាទ
Oh!